ុភាពបរោះទាំងអស់នេះជាប្រពៃណីមួយណាដែលត្រូវញ៉ាំស្រាជាមួយភ្ញៀវកិត្តិយសដើម្បីឲ្យឈាមវាដើរស្រួលដាស់ឈាមជាអ្នកតស៊ូនៅក្នុងខ្លួនរបស់ពួកយើងគាត់ធ្វើដំណើរទៅទិសខាងកើត200គីឡូម៉ែត្រទីតាំងនេះនៅជិតព្រំដែនវានៅកន្លែងណានេះគឺជាតំបន់អភិជាក្រិតអន្តរជាតិដែលមិនទាន់បានកំណត់រួចវាជាទីលានរហោស្ថានជឿនៅកន្លែងនេះបើយើងដើរទៅខាងជើងយើងនឹងទៅដល់ទន្លេហើយពួកគេប្រកាសជាតាមដានយើងដែរបានហើយបើសិនជាចាំបាច់នោះយើងត្រូវតែបំផ្លាញផុសតាំងទាំងអស់ដែលមានយល់ទេថាខ្លាចមេគុកចាំពីចំណុចឈឺចាប់មកទីខ្ញុំបានឆ្លងផុតហើយវាលើសពីឈឺចាប់លើសពីភ័យខ្លាចលើសពីនេះទៀតខ្ញុំពេញចិត្តពេលដែលឃើញទឹកមុខលោកបែបនេះឯងគិតថានៅរੂអស់នេះវាគ្រាន់តែជារឿងនិទានអញ្ចឹងមែនទេ